当代，咱保证照顾的，我所做一只差的，对起你解脱是奥。本代呢，那在做一只脱转碰到人家，是奥在不然每日第三所为日本咯。本代发生一件呢，在我所做一只转碰到人家。Bah Anya Group Jesu, Prayman dan Snap Citi Mitrai Bah Song Swakum Mokan Channel Rebok Chom Ba Tidai Semlek Nui Atabat Ba Tia Tung Dan Neri Gore Dai Prayman Skol Tam Raja Bonda Nyo Sengkum Facebook Kedo YouTube Phong Dai Dai Nek Dieng Tang Tai Bong Hoh Nui Video Thu Om Pi Mahop Video Complain Klay Klay Aoy Prayman Kedo Chi Bong Phong Khmai Ban Yul Aoy Ko Sabai Chet Phong Dai ឥឡូវនេះអ្នកនាងកូរ៉េបែរជាជួបទុក្ខធំដោយត្រូវចោលលួចម៉ូតូរបស់នាងម៉ាសកូពីសេរីឆ្នាំ2019មិនដឹងថាចោលហ្នឹងគាត់លួចយកទៅណានោះទេឥឡូវនេះអ្នកនាងក៏បានប្រកាសនៅលើបណ្ដាញសង្គម Facebook បើសិនជាឃើញជួយទេទៅអ្នកនាងផងអ្នកនាងមានលេខទូរស័ព្ទបាទប្រិមិត្តយើងមកតាមដាននៅអត្ថបទបាទដកស្រង់នេះដូចតទៅបាទនារីកូរ៉េត្រូវចោលលួចម៉ូតូស្កុប2ឆ្នាំ2019ហើយបងប្អូនណាឃើញជួយផ្ដល់ដំណឹងផងបងប្អូនប្រហែលជាស្គាល់ហើយនារីកូរ៉េតាមរយៈបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញ YouTube ព្រោះថានាងតែងតែធ្វើវីដេអូបង្ហាញពីភាពសប្បាយរីករាយនិងវីដេអូខ្លីៗបង្ហាញពីម្ហូបខ្មែរជាដើមហើយក៏ទទួលបានការគាំទ្រជាច្រើនពីសំណាក់បងប្អូនខ្មែរយើងទៀតផងប៉ុន្តែនៅព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2020នេះនារីកូរ៉េក៏បានបង្ហាញអារម្មណ៍មិនសប្បាយចិត្តជាខ្លាំងក្រោយពីត្រូវបានចោលលួចម៉ូតូស្កុប2សេរី2019របស់ខ្លួនទៅបាត់បង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងតាមបណ្ដាញសង្គម Facebook នារីកូរ៉េក៏បានសរសេររៀបរាប់អំពាវនាវដល់បងប្អូនបើបានឃើញសូមជួយដំណឹងជូនដំណឹងមកថាសួស្ដីបងប្អូនអ្នកទាំងអស់គ្នាខ្ញុំនារីកូរ៉េថ្ងៃនេះនាងខ្ញុំមានទុកធំមួយដោយបានបាត់ម៉ូតូស្កុប2សេរី2019ពាក់ស្លាកលេខភ្នំពេញ 1M7593 នៅវេលាម៉ោងប្រហែល7ព្រឹកបាត់នៅម្ដុំពេតកាឡាម៉ែតអញ្ចឹងបើសិនជាបានឃើញនៅម្ដុំណាសូមជួយតាក់ទងមកផេករបស់នាងខ្ញុំផងណាលេខទូរស័ព្ទ0542258610940121បាទនេះគឺតកតងនឹងនារីកូរ៉េបាទចូលរួមសោកស្ដាយផងហើយលោកចៅនឹងវាដាច់ដាបខ្លាំងណាស់បាទបានមកលួចម៉ូតូគ្នាបាទចូលរួមសោកស្ដាយនារីកូរ៉េបាទថាប្រជាជនខ្មែរជួយចាត់ធัวជ្រូកពំទាតែថ្ងៃនេះនាងខ្ញុំនឹងបងអានពីរបៀបធ្វើជ្រក់ពងមាន់ live forever មកដល់ផលបងប្អូនឯងបើចំពោះជ្រក់ពងមាន់នេះផ្អែមឆ្ងាញ់ប្រដៅហ្នឹងហើយតែសង្កេតខ្ញុំមើលឃើញរបួខ្មែរអញ្ចឹងគឺចាក់មួយទឹកត្រង់ត្រង់មែនទេណ៎អត់តែមកទេហើយទៅពេញនៅលើតែម្ដងពេញហើយថ្ងៃបើសិនជាដាក់មកទឹកច្រើនអញ្ចឹងចាប់ខ្លួនចាប់តែហ្នឹងហើយហើយបើសិនជានៅតែអូតូជួយចាប់បាយមិនចង់ផនថយស្គាល់ក៏ផនថយទឹកស៊ីរូបឬផនថយទឹកខ្មុំតិចក៏បានដែរណាចា៎ថាប្រជាជនខ្មែរ